សារលិខិតជូនពរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីជាទីគោរពដ៏ខ្ពង់ខ្ពស់នៅក្នុងឱកាសដ៏និខតរឹកចម្រើនជរមាយុគម្រប់69ឆ្នាំឈានចូល70ឆ្នាំត្រូវនៅថ្ងៃទី4ខែមេសាឆ្នាំ2020របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងនាមថ្នាក់ដឹកនាំនិងមន្ត្រីរាជការក្រសួងព័ត៌មានទាំងមូលនិងក្នុងនាមខ្លួនខ្ញុំផ្ទាល់និងភរិយាខ្ញុំបាទសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកសូមប្រោះព្រំប្រសិទ្ធិពរជ័យបវរសុខស្ដីសិរីមង្គលវិបុលសុខជូនដល់សម្ដេចតេជោនាយករដ្ឋមន្ត្រីទទួលបាននៅប្រាជ្ញាឆ្លៀសវៃកំឡាំងពលាំងមមមួនជនមយុយុនយូបានប្រកបតែនឹងបរមសុខសុភមង្គលឈ្នះអស់មារសត្រូវគ្រប់ទិសទីនិងវាចារុគាភិធិគ្រប់ពេលវេលានិងសម្រេចជោគជ័យថ្មីបន្ថែមទៀតដល់ត្រចះត្រចង់ក្នុងបេសកកម្មដ៏ឧត្តុង្គឧត្តមរបស់សម្ដេចចំពោះប្រជាពលរដ្ឋនិងប្រទេសជាតិដើម្បីដឹកនាំព្រះរាជាណាចក្រកម្ពុជាឆ្ពោះទៅកាន់វឌ្ឍនភាពនិងភាពសម្បូររុងរឿងថែមទៀតសម្ដេចតេជោនិងសម្ដេចកតិព្រឹទ្ធបណ្ឌិតជាទីគោរពដ៏ខ្ពង់ខ្ពស់យើងខ្ញុំទាំងអស់គ្នាក៏ដូចជាប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសមិនអាចបំភ្លេចបានឡើយនូវគុណូបការៈដ៏មហាធំធេងរបស់សម្ដេចតេជោនិងសម្ដេចកតិព្រឹទ្ធបណ្ឌិតក្នុងការស្វែងរកសុខសន្តិភាពការអភិវឌ្ឍប្រទេសជាតិនិងការដោះស្រាយដោយសន្តិវិធីនៅបញ្ហានយោបាយធំធំជាច្រើននាពេលកន្លងមកក៏ដូចជាការយកចិត្តទុកដាក់ខ្ពស់អំពីសុខុមាលភាពបញ្ហាជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងគ្រាដែលប្រទេសជាតិកំពុងតែប្រឈមជាមួយជំងឺឆ្លងថ្មី COVID-19 នាពេលបច្ចុប្បន្នយើងខ្ញុំទាំងអស់គ្នាមានជំនឿយ៉ាងមុតមាំថាវត្តមានរបស់សម្ដេចតេជោគឺមិនអាចខ្វះបានឡើយនៅគ្រប់កាលៈទេសៈក្នុងការដឹកនាំមាតុភូមិនិងប្រជាជាតិកម្ពុជាឆ្ពោះទៅកាន់ត្រើយសុភមង្គលនិងការអភិវឌ្ឍលើគ្រប់វិស័យក្នុងការលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋគ្រប់រូបកាន់តែល្អប្រសើរពីមួយថ្ងៃទៅមួយថ្ងៃព្រមទាំងលើកកម្ពស់កិត្យានុភាពរបស់ព្រះរាជាណាចក្រកម្ពុជាកាន់តែមានកិត្តិនាមនៅក្នុងតំបន់និងនៅលើឆាកអន្តរជាតិឆ្លៀតក្នុងឱកាសដ៏ឧត្តុង្គឧត្តមប្រសើរថ្លៃថ្លានេះយើងខ្ញុំទាំងអស់គ្នាសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យកែវទាំង3សូមជួយបីបាច់ថែរក្សាព្រមទាំងប្រោះព្រំប្រសិទ្ធិពរជ័យជូនដល់សម្ដេចតេជោនិងសម្ដេចកតិព្រឹទ្ធបណ្ឌិតព្រមទាំងបុត្រាបុត្រីចៅប្រុសចៅស្រីជាទីស្រឡាញ់សូមប្រកបតែសេចក្តីសុខសេចក្តីចម្រើនព្រមទាំងទទួលបាននូវពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយសូមគោរពជូនពរនៅថ្ងៃសុខដ៏មួយកើតខែចែត្រឆ្នាំកុលឯកស័កពុទ្ធសករាជ2563រាជធានីភ្នំពេញថ្ងៃទី3ខែមេសាឆ្នាំ2020រដ្ឋមន្ត្រីក្រសួងព័ត៌មានហត្ថលេខានិងត្រាខៀវកញ្ញរិទ្ធ